ណែបងប្អូនមកកន្លែងធីតាស្អាតណាស់គេរៀបចំហ่ะក្មេងទេតែមើលគេរៀបចំមកកន្លែងរៀនគេហើយកាបូបគេនៅនេះហើយមើលអីវ៉ាន់គេនេះទៅទៅមកអាយុអឺធីតាអាយុ7 8ឆ្នាំ7ឆ្នាំហ្នឹងមើលមើលកន្លែងគេរៀបចំរៀនអានេះកាបូបគេអានេះសភៅមិនងាយមានទេណាបងប្អូនមិនងាយមានទេមិនងាយមានអ្នកដែលចេះរៀបចំយ៉ាងទេដោយសារតែក្មេង តែអាយុប្រហែលឆ្នាំហ្នឹងប៉ុន្តែចេះរៀបចំចាំមើលតិចទៀតទៅជួបម្ចាស់គេម្ដងមើលចាំមើលសួរនេះបងប្អូននេះម្ចាស់ណាគេនេះរៀបចំកន្លែងនោះឲ្យរៀបខ្លួនឯងអូយណាគេបរៀនឲ្យរៀបចឹងចូលចិត្តចូលចិត្តធ្វើស្អាតស្អាតចឹងមែនអូម៉ែរៀនបកកែហើយចេះរៀបចំកន្លែង រៀនចាប់លេង7លេង3ហ្នឹង អឺប៉ុណ្ណឹងបកកែហើយដោយសារតែអូនចេះអានអក្សរមែនអត់អញ្ចឹងយកសភៅចាំមើលយកសភៅឲ្យធីតាអានណាធីតាបកកែណាអានអក្សរឡងរលនេះឃើញអត់មកកន្លែងគេរៀបចំអូយគេសិតតែមានលេទៀតលេលាបទៀត លេងផនអានេះអោនអានេះផនអោនហ្នឹង គេមានតុករៀនតុកអីហើយរៀបស្អាតចេះរៀនអត់ហ្នឹងរៀនម៉ោងម៉ានរៀនពីម៉ោងម៉ានដល់ម៉ោងម៉ាន រៀន ឬក៏មើលទូរស័ព្ទទៅដល់យប់ឡើងហ៎ អេមើលអីមើលតាតិចណាមើលតែមួយ មើលតែមួយហើយ មើ មើលមេរៀន លតែជាមួយម៉ាក់ទេ អូហើយមើលមេរៀនមកអានមើលមកយូរមកមានអ្នកដាក់ឲ្យអានមើល អត់ទេជី អត់ទេ ចង់អានអានេះចង់ ណែ អាន ណែណែណែ សារដើមមកកាក់អេនេះសារដើម មកអានមើលអានមើល កា ចាំមើល អានអត្ថបទ ថ្នាក់ទី ខ្លី ថ្នាក់ទីម៉ានេះហ៎ ទី2ការអានអត្ថបទខ្លីសារដើមមកកាក់ផ្ទះម្ដាយខ្ញុំនៅមុខសារដើមមកកាក់ផ្ទះម្ដាយខ្ញុំនៅផ្លូវម្ខាងហើយសារដើមមកកាក់មាននៅផ្លូវម្ខាងទៀតម្ចាស់សារដើមមកកាក់ជាបងជីដូនមួយរបស់ម្ដាយខ្ញុំដូច្នេះហើយតើម្ដាយខ្ញុំ ជួយមើលខុសត្រូវសារដើមមកកាក់ម្ដាយខ្ញុំថែទាំងឆ្លៀតលក់ម្សៅគ្រប់មុខនៅសារដើមមកកាក់នេះដែរសិនម្សិលមិញអម្ចាស់សារមកលែងម្ដាយខ្ញុំយូរយូរម្ដងទៅពួកគាត់បានជួបគ្នាម្ដាយខ្ញុំប្រាប់ថាទោះមេតាក្តីឃើញកំភ្លេចគ្នា ទូមកដេចក្តីកូនអានេះទូមកដេចក្តី ទូមកដេចក្តីឃើញកុំភ្លេចគ្នាអម្ចាស់សាតបថាខ្ញុំនឹងមកលេងម្ដងទៀត បាទធីតាអាយុម៉ាន 7 7ឆ្នាំមើលទៅមកអាយុ7ឆ្នាំតែចេះរៀបចំកន្លែងរៀនហើយរៀនបកកែទៀតអូ my god ឆ្លាតម្លេះកូនពូវ័នអូតែតោះបន្តិចបងប្អូនមើល តោះ អឺ តោះថ្មី តោះថ្មិញហើយនឹងមួយទៀតអត់សូវចេះសម្អាតខ្លួនអត់តាន់ចេះសម្អាតខ្លួនទេតែកន្លែងរៀនស្អាតតែខ្លួនអត់តាន់ចេះសម្អាតទេអត់ចេះចងសក់ចេះអីទេងូតទឹកតដេញឲ្យទៅងូតបានងូតអញ្ចឹងណា bye bye.